សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបញ្ជាក់រំលែកពីរបៀបដំឡើង FortiGate នៅលើ VM workstation អូខេអញ្ចឹងមុននឹងយើងអាចដំឡើងបានតែយើងទាមទារត្រូវមានអ្វីខ្លះនៅក្នុងការដំឡើងវាបានអញ្ចឹងទី1យើងត្រូវមាន VM install VM នៅលើកុំព្យូទ័រយើងទី2យើងត្រូវមាន file FortiGate ដែលយើងអាចបើកជាមួយនឹង VM បានអញ្ចឹងទី1យើងត្រូវចូលទៅកាន់ web browser ដើម្បីទាញយក file original ចេញពី FortiGate មកអញ្ចឹងយើងចូលទៅ web browser យើងវាយពាក្យ Fortinet support យើងចូល website support Fortinet មកអញ្ចឹងអ្នកទាំងអស់គ្នាកន្លែងនេះបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់មាន account ទេបងប្អូនអាច register មកបន្ទាប់មកចាំយក username មកនិង password មក login អញ្ចឹងសម្រាប់នេះខ្ញុំមានហើយខ្ញុំចុច login មកអូខេអញ្ចឹងមកដល់កន្លែងនេះយើងចូលកន្លែង support បន្ទាប់មកយើងចុចលើពាក្យ VM image អញ្ចឹងកន្លែងនេះយើង select យកproduct FortiGate កន្លែង platform យើង select យក VM ESHI អញ្ចឹងកន្លែងនេះវាមាន file 2តែ file ដែលយើងត្រូវយកមកប្រើគឺ file ខាងក្រោមនេះដែលមានឈ្មោះថា new deploy of FortiGate អញ្ចឹងយើងចុច download វាមកយើងយកវាទុកនៅលើ D drive យើងមកអញ្ចឹងបងប្អូនអ្នកនរគ្នាខ្ញុំ download ហើយខ្ញុំចាំបាច់ទៅ download ទៀតទេអញ្ចឹងបន្ទាប់ពីយើង download ហើយយើងចូលទៅ extract file ហ្នឹងមកយើង extract វាមកអញ្ចឹងបន្ទាប់ពីយើង extract ហើយវាមានប្រហែល file ហ្នឹងក៏ប៉ុន្តែ file ដែលយើងត្រូវប្រើគឺ file FortiGate VM64 អញ្ចឹងជំហានបន្ទាប់យើងទៅបើក VM របស់យើងបន្ទាប់មកយើងចុចពាក្យ open virtual machine ហើយយើងទៅ browse យក file ដែលយើងបាន extract បាញ់មិញនៅលើនេះហើយ file ដែលយើងត្រូវយកមកប្រើគឺ file FortiGate VM64 ក្រោយនេះយើងចុចពាក្យ accept next ហើយយើងដាក់ឈ្មោះវាមកដាក់ version 7អញ្ចឹងទៅហើយខ្ញុំនឹង store វានៅលើ D drive របស់ខ្ញុំដាក់ក្នុង folder នេះហើយខ្ញុំចុច import អញ្ចឹងឥឡូវវាបង្កើតបានជា file ហើយអញ្ចឹងជំហាននេះគឺសំខាន់មែនទែនអ្នកនរគ្នាអញ្ចឹងដំបូងយើងចូលទៅកាន់កន្លែង edit virtual machine អញ្ចឹងអានេះជា default វាឲ្យមក memory 2G processor 1 hard disk 1អញ្ចឹងប៉ុណ្ណឹងវាអាចដើរបានហើយ spec ប៉ុណ្ណឹងអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺនៅលើ network adapter អញ្ចឹង network adapter របស់យើងមានដែលយើងត្រូវប្រើគឺមាន2ទី1 brick យើង select យកវា brick មកដើម្បីយើងចាប់ internet ចេញពី physical computer របស់យើងដើម្បីយកទៅកាន់ FortiGate របស់យើង adapter ទី2គឺខ្ញុំនឹងបង្កើតវាជា LAN ដើម្បីប្រើប្រាស់នៅក្នុង FortiGate របស់យើងអញ្ចឹងអានេះយើងចុចនេះមកកន្លែង LAN segment នេះមកដោយសារខ្ញុំធ្លាប់បង្កើតឥឡូវខ្ញុំ remove ចេញខ្ញុំបង្កើតម្ដងទៀតយើងដាក់ LAN ចឹងមកចុច OK ហើយយើងទៅ select LAN ហ្នឹងមកដើម្បីឲ្យ network របស់យើងចាប់យក LAN ដែលយើងបានបង្កើតអញ្ចឹងជំហានបន្ទាប់គឺសំខាន់មែនទែនយើងត្រូវតែបិទ adapter ទាំងអស់កុំឲ្យវា boot ឡើងអញ្ចឹងយើងត្រូវទៅបិទ adapter ទាំងអស់អូខេបន្ទាប់យើងបិទអស់យើងអាចអូខេបានអូខេមកអញ្ចឹងឥឡូវនេះយើងអាច start up បានហើយចុច start up មកអញ្ចឹងឥឡូវនេះវាចំណាយពេលប្រហែលជា2នាទីបងប្អូនអញ្ចឹងចាំវាបន្តិច
ok nè có này là việc boot job ấy chẳng lại ní việc ao dân vay username chẳng username default của FortiGate cứ username admin password admin tế dùng enter máu và tao máu viên đang ao dân đặt password chẳng dùng đặt password nó ok và tao bây giờ đặt password thấy chẳng từ 4 dương thử config tự bật NTP chẳng chấm hiên 4 dương thử tự bật NTP xem config system NTP set system set NTP SYN disable set custom set type custom ok chẳng dân bạn bật NTP hỏi chẳng dân ai chấm hiên một top dân tự bật adapter bỏ dương để dân bật bánh mình chẳng dân right click nó lơ FortiGate bỏ dương mất và tổ mới dân cho tự bật network adapter bỏ dương từng phí một vốn nhưng mà này check bật từng phí mất chẳng make sure thà cái lệnh LAN segment đi dân select vô LAN để dân bạn tất cả check ok mất chẳng chẳng thiên một top tiết dân thử config từ là ven đừng LAN interface chẳng chưa nằm 4 nhưng thử config interface ven muốn chẳng dùng về command config system interface dùng edit port muối thôi chỉ port ven set mode set về ở chập DHCP nhưng allow service HTTP HTTPS then AS8 S8 nhưng set over when nhưng set a listener here when chẳng dân config low port van đôi tháo chẳng mình tốt config low port LAN chẳng low port van được nhưng config port lịch phí để bây giờ chỉ LAN port đây nhưng set IP với drop mối cho classy mình set role set nhưng mà lo service HTTP nhưng ASA mình set role LAN set alias LAN ok này nó cái này là dân ban config từ lựa port ven đừng LAN rồi thấy chẳng dân tục check verify đừng cái này tại dân ban config properly right chẳng đồng bày cho check bán dân thử vừa cái mình get system interface physical ok chẳng dân tụi mơ port 1 mà dân chỉ port ven để dân ban config cứ bị chập IP một đối với khi chỉ hết DHCP để bị chập IP auto bị physical lên cần khéo bao giờ chẳng từng chỗ tầm bờ physical bao giờ mới IP mà chập an tâm tới ót ok này là nó này nó không physical bao giờ bị chập ban lịch rồi cao pin rồi không thấy chạy mua chạy 4 hay nó không phải bỏ bao giờ rồi cao pin rồi không thấy chạy mua chạy ram chân rang với cái thở ấy thì chập ban trời ấy chẳng dùm hiên và tốt dân từ ping bị computer căn khéo bây giờ mới scroll up ok ping rồi chào tí chụp rồi không với chụp mua tram chỉ firewall bây giờ ban chập mình ok chẳng tất cả là dân ai thật này ban ấy dân ai cho tôi remote cho tôi firewall thằng ban ấy chẳng dân quay IP vào firewall thì mất chụp tram ok
username វា admin password អូខេអូខេអ្នកទាំងអស់គ្នាឥឡូវយើងដំឡើង FortiGate នៅលើ VM បានជោគជ័យហើយអញ្ចឹងជំហានបន្ទាប់ខ្ញុំនឹងយក client Windows 10 ដើម្បី connect មកកាន់ firewall តាម port LAN ហើយខ្ញុំនឹងបង្កើត policy ឲ្យវាឡើងទៅ internet អូខេអញ្ចឹងយើងចូលទៅមើល port interface ដែលយើងបាន configuration មិញអូខេនេះអ្នកនរគ្នា port WAN អញ្ចឹង internet វានឹងចាប់ port WAN port WAN នេះគឺនឹងចាប់ internet auto មកពី physical network របស់យើងបញ្ជូនទៅកាន់ firewall អា network ដែលខ្ញុំដាក់ bridge ហ្នឹងណាអូខេអញ្ចឹង port LAN នេះខ្ញុំ configure ជា LAN ហើយខ្ញុំឲ្យវាចេញតាម port លេខ 2 អូខេអញ្ចឹងខ្ញុំនឹងទៅ config policy ដើម្បីបង្កើត policy ឲ្យ client ឡើងទៅកាន់ internet បានអញ្ចឹងខ្ញុំមកបង្កើតមកដាក់ LAN to all អញ្ចឹងមក interface from LAN ចេញតាមច្រក WAN សោះរបស់វាអូខេយើងអត់តន់បង្កើតទេយើងបង្កើត address របស់វាមក subnet មកចឹង LAN local អូខេ LAN address ចឹងទៅចឹង LAN របស់យើងវិញ rank របស់វា 10.10.0 class C 24អូខេត្រឹមត្រូវហើយចុច OK មកចឹងយើង select យក address យើងបានបង្កើតមកអូខេ destination យើងយក all service យើងយក all NAT បើកវាបើក auto ហើយអូខេបងប្អូនកន្លែងនេះបើយើងចង់ strict អីចង់ inspect អីយើងគឺយើងត្រូវបើកអាហ្នឹងមក antivirus web filter DNS filter application control អញ្ចឹងយើងអាចបើកបានតាមក្រោយអញ្ចឹងអានេះ policy នេះគឺខ្ញុំគ្រាន់តែបង្កើតដើម្បីឲ្យ client របស់យើងឡើងទៅកាន់ internet ទេគឺអត់មានជាប់ service អីទាំងអស់អញ្ចឹងចុច OK អញ្ចឹងការងារនៅលើ firewall របស់យើងគឺរួចរាល់ហើយអញ្ចឹងយើងត្រូវទៅមើលទៅបើក client របស់យើង client computer នៅក្នុង VMវារៀងកៀងតិចអ្នកនរគ្នាអូខេឥឡូវយើងបើកបានហើយចឹងអ្វីដែលយើងត្រូវធ្វើនៅលើ client របស់យើងគឺយើងត្រូវដាក់ IP static អូយើងចូលទៅ select LAN សិនយើង right click លើ Windows
client របស់យើងមកបន្ទាប់មកយើងចូល network adapter បន្ទាប់មកយើងមក take your LAN ដែលយើងបានបង្កើត LAN ហ្នឹងបន្ទាប់មកយើងចុច OK មកដើម្បីឲ្យវាចាប់ IP ចេញពី firewall របស់យើងជំហានបន្ទាប់យើងត្រូវទៅដាក់ IP យើងអត់មាន config DHCP ឲ្យបោះមក client ទេយើងត្រូវដាក់ static របស់វាអញ្ចឹងខ្ញុំដូរ IP ហ្នឹងមក 10 2 អញ្ចឹងទៅបន្ទាប់ពី client បន្ទាប់ពី firewall របស់យើង 10.1 អានេះ gateway ចុច OK អូខេអ្នកនរគ្នាឥឡូវវាដើរហើយយើង ping ទៅ gateway មើលស្គាល់អត់ចុច 10.10.1 អូខេស្គាល់យើង ping internet មើលអូខេអញ្ចឹងកុំព្យូទ័រយើងអាចឡើងអ៊ីនធឺណិតបានហើយឥឡូវយើងចូលទៅមើលបើក browser ដើម្បីចូលទៅ web browser អូនៅ ping ទៅ firewall មួយទៀតបងប្អូន ping ទៅ firewall មួយទៀត1.5 អូខេ firewall ក៏ស្គាល់ដែរអញ្ចឹងយើង log ចូល firewall ស្រាប់មើលចូលទេ1អូខេចឹងស្គាល់ធម្មតាអូខេចូលចឹងចូល website FortiGate មើលឡើងទៅ internet មើលដើរអត់អូខេអ្នកនរគ្នាឥឡូវយើង config ឲ្យ client យើងឡើងទៅ internet បានជោគជ័យហើយអូខេចឹងយើងទៅមើល address source របស់យើង just now អូខេអ្នកនរគ្នានេះជា desktop client របស់យើងដែលវាចាប់បានដែលយើងដាក់ IP ហ្នឹងហើយនឹងឈ្មោះរបស់កុំព្យូទ័រហ្នឹងហើយវាឡើងទៅអ៊ីនធឺណិតប្រហែល kilobyte នេះយើងចង់ដឹងថាវាឡើងទៅណាយើងមើលក្នុងនេះមកនេះបងប្អូនឡើងទៅ Google ទៅ website ផ្សេងៗចឹងអញ្ចឹងវីដេអូនេះគឺចប់តែប៉ុណ្្នឹងឯងបងប្អូនអញ្ចឹងសូមអរគុណអ្នកនរគ្នាដែលបានតាមដានវីដេអូនេះ